ហើយនឹងព័ត៌មានទី5គឺវែងបន្តិចព័ត៌មាននេះគឺតើអ្វីទៅជាអាថ៌កំបាំងឬក៏អ្វីទៅដែលមាននៅលើនាវារបស់អ៊ីរ៉ង់ដែលសហរដ្ឋអាមេរិកចាប់បានកាលពីថ្ងៃអាទិត្យម្សិលមិញដែលធ្វើឲ្យកិច្ចព្រមព្រៀងសន្តិភាពបច្ចុប្បន្នរវាងប្រទេសអាមេរិកហើយនិងប្រទេសអ៊ីរ៉ង់ហាក់នៅជាប់គាំងហើយអាចនឹងធ្វើឲ្យខូចខាតទៅដល់ការចរចាជុំទី2នេះទៀតបាទអញ្ចឹងនៅក្នុងព័ត៌មានពុស្ដាខ្ញុំនឹងជម្រាបជូនប្រិយមិត្តថាអ្វីទៅជាអាថ៌កំបាំងអ្វីទៅដែលមាននៅលើនាវានោះបានជាសហរដ្ឋអាមេរិកស្ទុះស្ទាទៅខាត់ស្ទាក់ចាប់ទុកបែបនេះបាទនេះគឺជាព័ត៌មានសំខាន់ដែលខ្ញុំចងក្រងសម្រាប់ប្រិយមិត្តទាំងអស់គ្នាព័ត៌មានពុស្ដាបើជាព័ត៌មានទី1គឺមកដល់ត្រឹមម៉ោងដែលខ្ញុំផ្សាយនេះណាបាទអាចការវិវត្តលឿននៅពេលដែលខ្ញុំចាក់ផ្សាយឡើងវិញក៏ប៉ុន្តែទៅម៉ោងដែលយើងផ្សាយនេះគឺម៉ោង8:12នាទីព្រឹកថ្ងៃអង្គារមកនៅក្នុងប្រទេសកម្ពុជាគឺកិច្ចចរចាទល់មុខគ្នាលើកទី2រវាងសហរដ្ឋអាមេរិកនិងអ៊ីរ៉ង់ដែលបានគ្រោងទុកសម្រាប់សប្តាហ៍នេះនៅក្នុងប្រទេសប៉ាគីស្ថាននោះគឺស្ថិតនៅក្នុងស្ថានភាពរង្គោះរង្គើនៅឡើយទេគឺមិនទាន់មានអ្វីជាក់លាក់ទេបន្ទាប់ពីមន្ត្រីអ៊ីរ៉ង់បានគម្រាមថាមិនចូលរួមនៅក្នុងការប្រជុំនោះទេបន្ទាប់ពីសហរដ្ឋអាមេរិកបានរឹបអូសនាវាដែលមានដោតទង់ជាតិអ៊ីរ៉ង់មួយគ្រឿងបាទដែលសហរដ្ឋអាមេរិកបានចាប់កាលពីចុងសប្តាហ៍គឺកាលពីថ្ងៃអាទិត្យនៅច្រក Hormuz តើអ្វីខ្លះមាននៅក្នុងនាវានោះបាទបទជបាញ់រវាងសហរដ្ឋអាមេរិកនិងអ៊ីរ៉ង់ទៅបានកំណត់ថានឹងផុតពេលគឺនៅថ្ងៃពុធហើយខណៈដែលភាគីទាំងពីរបានបង្ហាញការគាំទ្រចំពោះគោលដៅនៃការចរចាបញ្ចប់សង្គ្រាមគឺប្រទេសទាំងពីរបានបន្តបង្កើនការប្រជុំមុខដាក់គ្នានៅក្នុងនិងជុំវិញច្រកសមុទ្រ Hormuz ដែលជាផ្លូវទឹកដ៏សំខាន់ដែលបានលេចចេញជាបញ្ហាស្នូលនៅក្នុងកិច្ចចរចាសន្តិភាពលោកអ៊ីស្ម៉ាអ៊ីលបាកីអ្នកនាំពាក្យក្រសួងការបរទេសអ៊ីរ៉ង់បាននិយាយនៅក្នុងសន្និសីទសារព័ត៌មានមួយកាលពីថ្ងៃច័ន្ទថាគឺនៅថ្ងៃច័ន្ទនេះនៅសម្រាប់នៅសហរដ្ឋអាមេរិករហូតមកដល់ពេលនេះយើងមិនទាន់បានធ្វើការសម្រេចចិត្តណាមួយទាក់ទងនឹងការចរចាជុំបន្ទាប់នៅឡើយទេលោកបាកីបាននិយាយថាការរឹបអូសនាវាដែលមានដោតទង់ជាតិអ៊ីរ៉ង់នឹងការបិទច្រកសមុទ្ររបស់អ៊ីរ៉ង់ដោយសហរដ្ឋអាមេរិកគឺជាការរំលោភលើកិច្ចព្រមព្រៀងឈប់បាញ់គ្នារដ្ឋបាលលោកត្រាំបានបញ្ជាក់ថាគណៈប្រតិភូរបស់ខ្លួននឹងចូលរួមកិច្ចចរចាសន្តិភាពនៅក្នុងប្រទេសប៉ាគីស្ថាននៅសប្តាហ៍នេះដំបូងឡើយលោកត្រាំបានមានប្រសាសន៍ថាកិច្ចចរចានឹងធ្វើឡើងនៅថ្ងៃអង្គារប៉ុន្តែការបដិឆេទនោះអាចត្រូវពន្យាពេលសហរដ្ឋអាមេរិកបាននិយាយថាខ្លួនកំពុងតែបញ្ជូនអនុប្រធានាធិបតីគឺលោក JD Vance បេសកជនពិសេសប្រចាំតំបន់មជ្ឈមបូព៌ាលោក Steve Witkoff និងកូនប្រសាររបស់លោក Trump គឺលោក Jared Kushner ឲ្យទៅចូលរួមនៅក្នុងការចរចានោះក៏ប៉ុន្តែគិតត្រឹមព្រឹកថ្ងៃច័ន្ទព្រឹកមិញណាលោក Vance មិនទាន់បានចាក់ចែងទៅកាន់ប្រទេសប៉ាគីស្ថាននៅឡើយទេនេះបើយោងតាមប្រភពមួយដែលបានដឹងអំពីផែនការរបស់លោកដែលនិយាយក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះក្នុងការចែករំលែកព័ត៌មាននេះទេហើយបានបន្ថែមថាគណៈប្រតិភូសហរដ្ឋអាមេរិកគឺមានគម្រោងធ្វើដំណើរទៅកាន់ទីក្រុងអ៊ីស្លាមាបាតក្នុងពេលឆាប់ៗនេះបាទកាលពីម្សិលមិញខ្ញុំបានចែករំលែកតាម Facebook ថាលោកត្រាំគាត់ថាមន្ត្រីអាមេរិកទៅហើយក៏ប៉ុន្តែការពិតអត់ទាន់ទៅទេណាអញ្ចឹងឥឡូវមកដល់ព្រឹកមិញមកនៅសហរដ្ឋអាមេរិកគឺអត់ទាន់មានបញ្ជូនទៅនៅឡើយទេនេះបើតាមសេចក្តីរាយការណ៍ការរឹបអូសកប៉ាល់របស់អ៊ីរ៉ង់ដែលមានឈ្មោះថា Tuska ដោយសហរដ្ឋអាមេរិកគឺជាលើកដំបូងហើយដែលកងកម្លាំងរបស់សហរដ្ឋអាមេរិកបានឡើងលើកប៉ាល់មួយនេះចាប់តាំងពីការបិទច្រកហមូននេះចូលជាធរមានកាលពីថ្ងៃទី13ខែមេសាយោធាសហរដ្ឋអាមេរិកបាននិយាយថាកប៉ាល់ដឹកទំនិញដែលមានដោតទង់ជាតិអ៊ីរ៉ង់នេះត្រូវបានរឹបអូសដោយសារតែព្យាយាមគេចចេញពីការបិទផ្លូវកប៉ាល់ Tuscan ជាកម្មសិទ្ធិរបស់ក្រុមហ៊ុនអ៊ីរ៉ង់មួយដែលសហរដ្ឋអាមេរិកបានចោទប្រកាន់ពីបទផ្គត់ផ្គង់សម្ភារៈសម្រាប់កម្មវិធីមីស៊ីលផ្លោងរបស់ទីក្រុងតេហឺរ៉ង់មន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលប៉ាគីស្ថានម្នាក់បានប្រាប់ទីភ្នាក់ងារសារព័ត៌មាន Reuters កាលពីថ្ងៃច័ន្ទថា
ប្រទេសប៉ាគីស្ថានមានទំនុកចិត្តថាខ្លួនអាចធ្វើឲ្យអ៊ីរ៉ង់ចូលរួមកិច្ចចរចាជាមួយនឹងសហរដ្ឋអាមេរិកបានប្រភពនេះបាននិយាយក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះថាយើងបានទទួលសញ្ញាវិជ្ជមានពីអ៊ីរ៉ង់អ្វីៗមានភាពមិនស្ថិតស្ថេរប៉ុន្តែយើងកំពុងព្យាយាមឲ្យពួកគេនៅទីនេះនៅពេលដែលយើងចាប់ផ្ដើមកិច្ចចរចានៅថ្ងៃស្អែកឬថ្ងៃបន្ទាប់ប្រភពព័ត៌មានបានបន្ថែមថាប្រទេសប៉ាគីស្ថានកំពុងចូលរួមយ៉ាងសកម្មជាមួយនឹងទីក្រុងតេហេរ៉ង់និងទីក្រុង Washington ខណៈដែលថ្ងៃផុតកំណត់នៃបទជបាញ់របស់លោកប្រធានាធិបតី Donald Trump ជិតមកដល់ហើយមកអញ្ចឹងគឺខិតខំព្យាយាមបើកវងកញ្ចក់បន្តិចណាគឺកាលពីជំនាន់មុនកាលរដ្ឋបាលលោកស្រីរដ្ឋមន្ត្រី Madeleine Albright គឺប៉ាគីស្ថានទៅបានគេចាត់ទុកថាជាជំងឺឈឺក្បាលឬក៏ជាប្រកាំងបាទឬក៏ថាជំងឺឈឺក្បាលរ៉ាំរ៉ៃ migraine របស់សម្រាប់សហរដ្ឋអាមេរិករបស់ពិភពលោកផងដែរប៉ុន្តែឥឡូវនេះបែរជាប៉ាគីស្ថានឥឡូវជាអ្នកដែលខិតខំចូលរួមដើម្បីដោះស្រាយបញ្ហាឈឺក្បាលរបស់ពិភពលោកបាទនេះបើតាមការសរសេររបស់កាសែត Washington Post ហ្នឹងណាមិនមែន New York Times មិនមែនខ្ញុំអ្នកសរសេរអ្នកនិយាយទេខ្ញុំមិនមានកំណត់អីដំបែបនេះទេបាទគឺ New York Times គាត់និយាយអញ្ចឹងណាបាទនេះជាព័ត៌មានទី1រីឯព័ត៌មានទី2គឺឥឡូវនេះរដ្ឋមន្ត្រីទី3ហើយរបស់រដ្ឋបាលលោកប្រធានាធិបតី Donald Trump បានលាលែងចេញពីតំណែងអ្នកដែលលាលែងនៅថ្ងៃច័ន្ទនេះគឺអ្នកស្រី Lori Chavez de Remer អ្នកស្រីជារដ្ឋមន្ត្រីក្រសួងការងារបានលាលែងចេញពីតំណែងដើម្បីទៅធ្វើការនៅវិស័យឯកជនវិញនេះបើតាមការប្រកាសរបស់នាយកដ្ឋានផ្នែកទំនាក់ទំនងរបស់សេតាវិមានគឺលោក Steven Chung នៅថ្ងៃច័ន្ទនេះបាទអញ្ចឹងគឺគាត់ហេតុផលផ្លូវការគឺថាអ្នកស្រីឈប់ដើម្បីទៅធ្វើការងារនៅវិស័យឯកជនវិញណាលោក Steven Chung បានមានប្រសាសន៍ថាអនុរដ្ឋមន្ត្រីគឺលោក Keith Soundering នឹងបម្រើការជារដ្ឋមន្ត្រីស្ដីទីរបស់ក្រសួងការងារវិញតើមូលហេតុអ្វីបានជាធ្វើឲ្យលោកស្រីចុះចេញពីតំណែងពីព្រោះលោកស្រីជារដ្ឋមន្ត្រីទី3ហើយស្ត្រីទាំង3ទៀតបានលាលែងចេញពីតំណែងឬក៏ត្រូវបង្ខំឲ្យចេញពីតំណែងនៅក្នុងរដ្ឋបាលលោកត្រាំលោកស្រី Chavez de Remer បានប្រឈមមុខនឹងការត្រួតពិនិត្យយ៉ាងម៉ត់ចត់លើរឿងអាស្រូវប្រព្រឹត្តខុសជាច្រើនរួមទាំងការចោទប្រកាន់ពីការគ្រប់គ្រងមូលនិធិរបស់ក្រសួងមិនបានត្រឹមត្រូវនិងទំនាក់ទំនងមិនសមរម្យជាមួយបុគ្គលិកដែលរដ្ឋបាលលោកត្រាំបានហៅថាគ្មានមូលដ្ឋាននោះទេអគ្គអធិការកិច្ចនៃក្រសួងការងារបានចាប់ផ្ដើមការស៊ើបអង្កេតលើលោកស្រី Chavez de Remer នៅដើមឆ្នាំនេះបន្ទាប់ពីមានការចោទប្រកាន់ថាអ្នកស្រីបានប្រើប្រាស់ប្រាក់របស់រដ្ឋខុសច្បាប់បាទដើម្បីការចំណាយសម្រាប់ការធ្វើដំណើរផ្ទាល់ខ្លួននេះបើយោងតាមកាសែត The New York Times អញ្ចឹងយកលុយរដ្ឋទៅចាយសម្រាប់ដំណើរផ្ទាល់ខ្លួនយោងតាមកាសែត The New York Post វិញរដ្ឋមន្ត្រីរូបនេះត្រូវបានចោទប្រកាន់ដោយអ្នកផ្ដល់ព័ត៌មាននោះថាបានឲ្យបុគ្គលិកប្រឌិតដំណើរទស្សនកិច្ចទៅកាន់កន្លែងដែលអ្នកស្រីចង់ទៅហើយដំណើរទស្សនកិច្ចដែលទៅនោះគឺអ្នកស្រីថែមទាំងទៅជាមួយនឹងក្រុមគ្រួសារនិងមិត្តភ័ក្តិប៉ុន្តែយកថវិការបស់រដ្ឋទៅចំណាយពាក្យបណ្ដឹងទៅកាន់ការិយាល័យអគ្គអធិការកិច្ចនៃក្រសួងការងារក៏បានបង្អះអាងផងដែរថាមានការលាក់ទុកគ្រឿងស្រវឹងនៅក្នុងការិយាល័យរបស់អ្នកស្រីទៀតហើយអ្នកស្រី Chavez de Remer តែងតែពិសាស្រាក្នុងម៉ោងបំពេញការងារធម្មតាហើយអ្នកស្រីត្រូវបានចាប់ប្រកាន់ពីបទមានទំនាក់ទំនងមិនសមរម្យជាមួយនឹងសមាជិកសន្តិសុខរបស់អ្នកស្រីបាទទំនាក់ទំនងមិនសមរម្យនេះគឺបានន័យថារបៀបស្នេហាឆក់កាឌៀតអីជាមួយនឹងក្រុមអង្គរៈនេះបើនិយាយពាក្យសាមញ្ញណាបាទអ្នកស្រី Chavez de Remer មិនត្រូវបានចោទប្រកាន់ជាផ្លូវការពីបទប្រព្រឹត្តល្មើសឬក៏ប្រព្រឹត្តខុសណាមួយនៅឡើយទេមកដល់ពេលនេះយ៉ាងហោចណាស់មានសមាជិក4នាក់នៃបុគ្គលិករបស់អ្នកស្រីត្រូវបានបណ្តេញចេញឬឲ្យឈប់សម្រាករដ្ឋបាលចាប់តាំងពីក្រសួងការងារបានចាប់ផ្ដើមការស៊ើបអង្កេតលើអកប្បកិរិយារបស់អ្នកស្រីប្រធានបុគ្គលិកនិងអនុប្រធានបុគ្គលិករបស់អ្នកស្រី Chavez de Remer
បានចាក់ចេញបន្ទាប់ពីពួកគេទៅបានប្រាប់ឲ្យលាលែងចេញពីតំណែងឬទៅបានបណ្ដឹងចេញនៅដើមខែមីនាខណៈដែលនាយកផ្នែកព័ត៌មានរបស់អ្នកស្រីបានអះអាងថាអ្នកស្រីទៅបានបញ្ឈប់ពីការងារដោយខុសច្បាប់នៅចុងខែមីនាបាទក្នុងអត្ថបទនេះมันបានបញ្ជាក់ថាតើអ្នកស្រីបញ្ឈប់ពួកគេឬក៏ខាងស៊ើបអង្កេតគេបញ្ឈប់ទេយើងមិនទាន់ដឹងអត់បានសរសេរអត្ថបទដែរណានៅក្នុងករណីនេះដូចដែលខ្ញុំធ្លាប់បានបើវងចោតតិចណាដោយដែលខ្ញុំធ្លាប់បានប្រាប់ពីមុនអញ្ចឹងនៅក្នុងសហរដ្ឋអាមេរិកបើការងារណាមួយដែលគេចង់បណ្ដឹងយើងគេឲ្យយើងលាឈប់សិនបាទការស៊ើបអង្កេតលើលោកស្រី Chavez de Rammer ក៏បានបង្ហាញផងដែរថាបុគ្គលិកស្ត្រីវ័យក្មេងមួយចំនួនត្រូវបានគេប្រាប់តាមរយៈសារជាលាខអក្សរថាចូលប្រុងប្រយ័ត្នចំពោះស្វាមីរបស់អ្នកស្រីនិងឪពុករបស់រដ្ឋមន្ត្រីរូបនេះផងនេះបើយោងតាមសេចក្តីរាយការណ៍របស់កាសែត The New York Times ហើយអ្វីបានត្រូវប្រយ័ត្ននឹងស្វាមីរបស់លោកស្រីនិងឪពុករបស់លោកស្រីនោះអត្ថបទដែលបានបោះពុម្ពផ្សាយដោយកាសែត The New York Times បានបង្ហាញថាឪពុករបស់លោកស្រី Chavez de Rammer គឺលោក Richard Chavez បាទគឺស្នើសុំណែនាំបុគ្គលិកដែលទើបចូលថ្មីដើរលេងនៅទីក្រុងដោយបានសរសេរសារដែលគេឃើញថាខ្ញុំដឹងថាអ្នកមកដល់ទីក្រុងហើយខ្ញុំសង្ឃឹមថាមកដល់ពេលណាប្រាប់ខ្ញុំផងខ្ញុំរកហេតុផលរកលេសដើម្បីចេញទៅក្រៅដើម្បីជូនអ្នកដើរលេងនៅជុំវិញទីក្រុងសូមមេត្តារក្សារឿងនេះជារឿងសម្ងាត់ឯកជនបាទឪពុករបស់អ្នកស្រីបានសរសេរសារបែបនេះទៅបុគ្គលិកទៅចូលថ្មីក៏ប៉ុន្តែគេមិនបញ្ជាក់ថាតើបុគ្គលិកនោះស្ត្រីឬក៏បុរសទេគាត់គេថាបុគ្គលិកក្មេងឪពុករបស់គាត់ហ្នឹងបាទអញ្ចឹងគេថាសូមប្រយ័ត្នលោកតានឹងផងបាទដោយឡែកស្វាមីរបស់អ្នកស្រី Chavez de Rammer គឺលោក Sean de Rammer បានប្រាប់បុគ្គលិកម្នាក់ថាគាត់មានអារម្មណ៍ថាទៅបានគេបំភ្លេចចោលបន្ទាប់ពីអ្នកស្រីបានសរសេរសារសំទោសថាគាត់ផ្ញើសារទៅប្រពន្ធនឹងច្រើនដងតែប្រពន្ធនឹងមិនឆ្លើយតបវិញទេគឺប្រពន្ធនឹងប្រហែលជាជាប់នៅការងារណាវិហារឬក៏អរិយចូលក្នុងខ្លួនហើយបាទចាំបានប្តីនឹងក៏គាត់ថាប្រពន្ធគាត់នឹងបាទចង់បំភ្លេចគាត់ចោលបានការងាររដ្ឋមន្ត្រីនឹងបាទមិនជារវល់ការងារឬក៏រវល់អីផ្សេងមកក្នុងនេះគឺมันមានន័យល្អគឺក្នុងនេះអាក្រក់ច្រើនជាងលោក Sean de Rammer ដែលជាស្វាមីនឹងគឺជាប្រភពនៃការឈ្លោះប្រកែកមួយទៀតនៅក្នុងក្រសួងការងារផងដែរគាត់ត្រូវបានគេហាមឃាត់មិនឲ្យចូលទៅក្នុងទីស្នាក់ការកណ្ដាលរបស់ក្រសួងទេបន្ទាប់ពីមានបុគ្គលិកស្ត្រីបានរាយការណ៍ថាគាត់បានចាប់រំលោភលើផ្លូវភេទរបស់ពួកគេបាទស្វាមីទៅរំលោភបុគ្គលិករបស់ក្រសួងនេះបើតាមសេចក្តីរាយការណ៍ណាយ៉ាងហោចណាស់មានហេតុការណ៍មួយទៅបានគេថតបានជាវីដេអូនេះបើយោងតាមកាសែត The New York Times ដែលបានលើកឡើងពីមនុស្សដែលដឹងអំពីបញ្ហានេះនិងរបាយការណ៍របស់ប៉ូលីសបាទអញ្ចឹងគឺមានរឿងរ៉ាវច្រើនដែលយើងមិនទាន់បានឮពីខាងលោកស្រីទេប៉ុន្តែសារព័ត៌មានបានផ្សាយអញ្ចឹងដូច្នេះលោកស្រីក៏បាទឥឡូវនេះឈប់ពីតំណែងរដ្ឋមន្ត្រីហើយទៅគឺការនៅវិស័យឯកជនវិញបាទរីឯព័ត៌មានទី3វិញគឺជាការតវ៉ារបស់ខាងក្រសួងការបរទេសរបស់កម្ពុជាបាទខ្ញុំជឿថាប្រិមត្តបានដឹងហើយចឹងខ្ញុំសូមមិនអានទាំងសងឲ្យប្រិមត្តទេគឺកម្ពុជាគឺគាត់បានទាមទារខាងតាមរយៈក្រសួងការបរទេសគឺបានទាមទារឲ្យថៃបញ្ឈប់សកម្មភាពជាច្រើនដែលមានដូចជាសកម្មភាពជីកលេនដ្ឋានសង់ផ្លូវបាទដែលថៃបានធ្វើឡើងហ្នឹងគឺនៅខេត្តព្រះវិហារក៏មាននៅខេត្តឧត្តរមានជ័យក៏មាននិងខេត្តពោធិ៍សាត់ក៏មានដែរដែលជាសកម្មភាពរបស់ថៃប្រព្រឹត្តឡើងក្រោយពីមានបទជបាញ់គ្នានេះហើយក្រសួងការបរទេសហ្នឹងគឺឲ្យបញ្ឈប់រាល់សកម្មភាពនឹងការពង្រឹងការកាន់កាប់ដោយខុសច្បាប់ដូចជាការជីកលេនដ្ឋានឈូសឆាយដីនិងសង់ផ្លូវជាដើមក្នុងខេត្តព្រះវិហារឧត្តរមានជ័យនិងពោធិ៍សាត់នៅថ្ងៃលិខិតដែលខាងក្រសួងបានចេញនេះគឺលិខិតដែលខ្ញុំបង្ហាញជូនប្រិយមិត្តនេះគឺចេញនៅថ្ងៃទី19ណាថ្ងៃម្សិលមិញឬបើនៅកម្ពុជាថាម្សិលមួយថ្ងៃទៅហើយណាថ្ងៃ19ហ្នឹងបាទគឺថ្ងៃទី19ខែមេសាបាទក្រសួងការបរទេសរបស់កម្ពុជាហ្នឹងបានចេញលិខិតតវ៉ាជាផ្លូវការនេះបើយោងតាមសេចក្តីប្រកាសព័ត៌មានអញ្ចឹងអ្វីដែលប្រិយមិត្តឃើញនេះគឺជាសេចក្តីប្រកាសព័ត៌មានទេណានេះកុំច្រឡំថានេះគឺជាលិខិតតវ៉ាតាមធម្មតាលិខិតផ្លូវការលិខិតតវ៉ាគេចាត់ទុកថាជាលិខិតសម្ងាត់
confidential ដែលគេមិនអាចបង្ហាញជាសាធារណៈបានទេគេគ្រាន់តែជម្រាបឲ្យយើងបានដឹងអំពីដំណើររឿងដែលថាបានតវ៉ាណាអញ្ចឹងកុំច្រឡំថានេះគឺជាលិខិតនេះគ្រាន់តែជាសេចក្តីប្រកាសព័ត៌មានទេអញ្ចឹងបើយោងតាមសេចក្តីប្រកាសព័ត៌មានហ្នឹងគឺកម្ពុជាបានតវ៉ាជាផ្លូវការប្រឆាំងនឹងសកម្មភាពរបស់កងកម្លាំងថៃដោយក្រសួងការបរទេសបានអះអាងថានៅថ្ងៃទី18ខែមេសាភាគីថៃបានពង្រឹងការកាន់កាប់ដោយខុសច្បាប់បន្ថែមទៀតដែលរំលោភលើអធិបតេយ្យនិងបូរណភាពទឹកដីរបស់កម្ពុជាបាទគឺការលើកឡើងហ្នឹងគឺបាទគឺក្នុងសេចក្តីប្រកាសព័ត៌មានគឺកម្ពុជាក៏បានបញ្ជាក់ផងដែរអំពីការប្រកាន់ជំហររបស់កម្ពុជានៅក្នុងការដោះស្រាយបញ្ហានានាទៅតាមផ្លូវច្បាប់គោរពទៅតាមកិច្ចព្រមព្រៀងដែលមានក្នុងពេលកន្លងមករវាងប្រទេសទាំងពីរជាពិសេសកិច្ចព្រមព្រៀងចុងក្រោយដែលនិយាយអំពីការឈប់បាញ់គ្នានេះបាទអញ្ចឹងនេះគឺជាព័ត៌មានដែលខ្ញុំដកស្រង់ខ្លីជូនប៉ុណ្ណឹងព្រោះប្រិមិត្តសង្ឃឹមថាបានទទួលពីប្រទេសកម្ពុជាបានគ្រប់គ្រាន់ទៅហើយណាបាទរីឯព័ត៌មានទី4តាក់ទងជាមួយនឹងថៃនិងកម្ពុជាដែរដែលខ្ញុំដាក់ចំណងជើងថាកម្ពុជាតវ៉ាខណៈថៃប្រមានវីបាទគឺព័ត៌មានតាក់ទងនឹងថៃហ្នឹងគឺជាសេចក្តីរាយការណ៍របស់កាសែត The Nation កាសែត The Nation បានចេញផ្សាយនៅថ្ងៃនេះដែលសម្រាប់នៅកម្ពុជាថាថ្ងៃម្សិលមិញណាគឺកងទ័ពជើងទឹកថៃបានព្រមានថាខ្លួននឹងឆ្លើយតបយ៉ាងម៉ឺងម៉ាត់ប្រសិនបើកងទ័ពកម្ពុជាត្រូវបានគេរកឃើញថាបានឆ្លងចូលទៅក្នុងទឹកដីថៃបន្ទាប់ពីទង់ជាតិថៃបានបាត់ពីបង្គោលទង់ជាតិនៅក្នុងតំបន់ព្រំដែនរៀងអក្សរអ៊ុយបាទគឺដូចជាមកជ្រូកដ៏សំខាន់មួយនៅក្នុងខាងតំបន់បានផាក់ខាតបាទស្រុកភងណាំរ៉ុនបាទខេត្តចន្ទបុរីបាទជានៅខាងពោធិ៍សាត់ណាអ្នកនាំពាក្យកងទ័ពជើងទឹកគឺឧត្តមនាវីឯកផារ៉ាជរតនាឆៃយ៉ាផាន់បាននិយាយថាហេតុការណ៍នេះជាការពិតហើយបានកើតឡើងកាលពីថ្ងៃទី18ខែមេសាលោកផារ៉ាជបានថ្លែងថាកងទ័ពនៅក្នុងតំបន់នោះបានលើកទង់ជាតិថ្មីមួយភ្លាមបន្ទាប់ពីបានរកឃើញហេតុការណ៍នេះខណៈដែលកំពុងបង្កើនការយាមល្បាតតាមបណ្ដោយព្រំដែននិងដំឡើងលុះបន្លាបន្ថែមនៅចំណុចងាយរងគ្រោះលោកបាននិយាយថាមន្ត្រីយោធាជាន់ខ្ពស់ម្នាក់បានបដិសេធការចូលរួមណាមួយដែលខណៈដែលក្រុមការងារខេត្តចន្ទបុរីគឺកំពុងតែប្រមូលផតាំងដើម្បីកំណត់អត្តសញ្ញាណអ្នកទទួលខុសត្រូវបាទអញ្ចឹងគាត់បានថាมันមានការប៉ះទង្គិចគ្នាទេគឺគ្រាន់តែជាការមួយតវ៉ាដែលគាត់និយាយឡើងឲ្យបានដឹងតែប៉ុណ្ណោះបាទហេតុការណ៍នេះកើតឡើងគឺស្របក្រោយពីមានរឿងចំនួនដ៏យូរផងដែរនៅតំបន់ដែលមានអក្សរអ៊ុយនេះបើគឺកាសែត The Nation ធ្លាប់បានរាយការណ៍ថាគឺមានបន្លាយទឹកធម្មជាតិមួយដែលបាទគឺបឹងអូធម្មជាតិមួយដែលគេត្រូវបានគេជីកបន្លាយកាត់បាទត្រង់ហ្នឹងដែលធ្វើឲ្យថៃបាត់ដីអស់ចំនួន10 រៃក្រោយមកគឺខាងប្រជាជនបានធ្វើផ្លូវហើយគេក៏ជីកលុបកន្លែងតំបន់ជីកហ្នឹងវិញបាទហើយក៏បានដាក់បង្គោលទង់ជាតិថៃនៅទីនោះបាទឥឡូវនេះថ្ងៃនេះបាត់តែបាទសេចក្តីរាយការណ៍ហ្នឹងថាបាត់ឥឡូវនេះគឺបានដាក់វិញហើយទោះបីជាមានហេតុការណ៍ចុងក្រោយនេះក៏ដោយអាជ្ញាធរទទូចថាតំបន់នោះស្ថិតតែនៅក្រោមការគ្រប់គ្រងរបស់ថៃទាំងសងហើយមិនមានការប៉ះទង្គិចគ្នាឬផលវិបាកសន្តិសុខដែលមានលក្ខណៈធំទូលាយនោះទេបាទអញ្ចឹងគឺជំរាបជូនប្រិមិត្តប៉ុណ្ណឹងគឺថៃគាត់ហាឡើងគឺចង់តែវាយចឹងតែម្ដងណាបាទចូលឆ្នាំមិនតាន់ហើយស្រួលបួលផងណាបាទឥឡូវនេះព័ត៌មានចុងក្រោយនេះខ្ញុំសូមបកប្រែទូជូនប្រិមិត្តតើកប៉ាល់ដឹកកុងតឺន័រដែលសហរដ្ឋអាមេរិកបានចាប់កាលពីថ្ងៃម្សិលមិញគឺថ្ងៃអាទិត្យហ្នឹងតើមានអ្វីនៅក្នុងនឹងខ្លះបើយោងតាមសេចក្តីរាយការណ៍របស់ទីភ្នាក់ងារសារព័ត៌មាន Reuters ឲ្យដឹងថាកប៉ាល់ដឹកកុងតឺន័រឈ្មោះថា Tuska ដែលមានដោតទង់ជាតិអ៊ីរ៉ង់ត្រូវបានកងកម្លាំងសហរដ្ឋអាមេរិកចាប់និងរំអូសកាលពីថ្ងៃអាទិត្យគឺកប៉ាល់នេះទំនងជាមានអ្វីដែលឬក៏កប៉ាល់នេះទំនងជាដឹកអ្វីដែលទីក្រុង Washington ចាត់ទុកថាជារបស់ប្រើប្រាស់ដែលមានគោលបំណងពីរយ៉ាងដែលអាចប្រើប្រាស់ដោយយោធានៅលើកប៉ាល់នោះផងដែរនេះបើយោងតាមប្រភពសន្តិសុខសមុទ្របាននិយាយកាលពីថ្ងៃច័ន្ទកប៉ាល់កុងតឺន័រតូចមួយនេះជាផ្នែកមួយនៃក្រុមដឹកជញ្ជូនរបស់កងឆ្មាំសាធារណរដ្ឋអ៊ីស្លាមអ៊ីរ៉ង់ដែលត្រូវបានរងទណ្ឌកម្មរបស់សហរដ្ឋអាមេរិកត្រូវបានចាប់និងបញ្ជូននៅថ្ងៃអាទិត្យនៅឯឆ្នេរសមុទ្រ
បាយកំពង់ផែឆាបាហារបស់អ៊ីរ៉ង់ក្នុងឈូងសមុទ្រអូម៉ង់ហើយបានរាយការណ៍ពីទីតាំងរបស់ខ្លួនចុងក្រោយនៅក្នុងទីនោះបញ្ជាការកណ្ដាលរបស់សហរដ្ឋអាមេរិកបាននិយាយថាក្រុមនាវិកអ្នកដើរកប៉ាល់ទូស្កាមិនគោរពតាមការព្រមានម្ដងហើយម្ដងទៀតក្នុងរយៈពេល6ម៉ោងឯណោះហើយកប៉ាល់នេះបានរំលោភទៅលើការបិទរបស់សហរដ្ឋអាមេរិកបាទគឺប្រិមិត្តនៅចាំតិចគឺអ៊ីរ៉ង់គាត់បិទច្រកហូមូសនឹងមួយបាទអាមេរិកពាត់ពីក្រៅមួយទៀតបិទវិញដែរអញ្ចឹងគឺបើទោះបីអ៊ីរ៉ង់បើកអាមេរិកមិនទាន់បើកទេអញ្ចឹងណាបាទអញ្ចឹងគឺកប៉ាល់ហ្នឹងអាមេរិកចាត់ទុកថាល្មើសនឹងការបិទដែនសមុទ្រនោះរបស់សហរដ្ឋអាមេរិកផងដែរប្រពន្ធសន្តិសុខដែលបដិសេធមិនបញ្ចេញឈ្មោះបាននិយាយថាការវាយតម្លៃដំបូងរបស់ពួកគេគឺកប៉ាល់នេះទំនងជាដឹករបស់របរដែលប្រើប្រាស់មានគោលបំណងពីរយ៉ាងបន្ទាប់ពីការធ្វើដំណើរមកពីអាស៊ីគោលបំណងពីរយ៉ាងគឺបានន័យថាអាចយកប្រើគោលបំណងសម្រាប់ទាហានក៏បានសម្រាប់គោលបំណងស៊ីវិលក៏បានដែរឧទាហរណ៍ដូចជាបន្ទះ chip តែ chip នឹងយកមកប្រើនៅក្នុង microwave ឬក៏ប្រើអីជាមួយ electronic ប្រើសម្រាប់ស៊ីវិលនេះក៏ប៉ុន្តែគេអាចដកគ្រឿងនៅក្នុងវានោះមកប្រើសម្រាប់ chip នៅក្នុង missile អីបានបាទរបៀបបែបហ្នឹងហើយគឺគ្រឿងបន្លាស់បែបហ្នឹងដែលគេដឹកមកប្រភពមួយបាននិយាយថាកប៉ាល់នេះធ្លាប់បានដឹកជញ្ជូនរបស់របរដែលត្រូវបានគេចាត់ទុកថាជារបស់របរប្រើប្រាស់បាន2យ៉ាងឬក៏2មុខគឺកាលពីពេលកន្លងមកអញ្ចឹងមានប្រវត្តិប្រភពព័ត៌មានមិនបានរៀបរាប់លម្អិតអំពីវត្ថុទាំងនោះទេប៉ុន្តែបញ្ជាការកណ្ដាលសហរដ្ឋអាមេរិកបាននិយាយថានៅក្នុងនោះមានពួកខាងសារធាតុលោហៈធាតុមានបំពង់និងគ្រឿងបន្លាស់អេឡិចត្រូនិកនៅក្នុងនោះផងដែរបូករួមនឹងទំនិញផ្សេងៗជាច្រើនដែលអាចប្រើប្រាស់សម្រាប់យោធាក៏ដូចជាការប្រើប្រាស់ផ្នែកវិស័យឧស្សាហកម្មហើយឥឡូវត្រូវសហរដ្ឋអាមេរិកចាប់យកទៅក្រសួងការបរទេសអ៊ីរ៉ង់មិនបានឆ្លើយតបភ្លាមចំពោះសំណើសុំការអត្ថាធិប្បាយរបស់ទីភ្នាក់ងារសារព័ត៌មាន Reuters នោះទេយោធាអ៊ីរ៉ង់បាននិយាយថាកប៉ាល់នេះបានធ្វើដំណើរពីប្រទេសចិនហើយបានចោទប្រកាន់សហរដ្ឋអាមេរិកពីបទចោរសមុទ្រចោរកម្មនៅតាមដងសមុទ្រដោយប្រដាប់អាវុធពួកគេបាននិយាយថាពួកគេត្រៀមខ្លួនរួចជាស្រេចដើម្បីប្រឈមមុខនឹងកងកម្លាំងសហរដ្ឋអាមេរិកជុំវិញការជ្រៀតពានដោយចំហបែបនេះប៉ុន្តែត្រូវបានរារាំងដោយសារវត្តមានរបស់ក្រុមគ្រូសារសមាជិកអ្នកដើរកប៉ាល់ទាំងអស់នោះនៅលើនាវាអញ្ចឹងគាត់សម្រាប់មិនវាប្រហារវិញក្រុមនាវិករបស់កប៉ាល់ Tuska រួមមានប្រធានក្រុមអ៊ីរ៉ង់និងសមាជិកនាវិកអ៊ីរ៉ង់ទោះបីជាគេមិនដឹងច្បាស់ថាតើក្រុមនាវិកទាំងអស់ជាជនជាតិអ៊ីរ៉ង់ទាំងមូលឬក៏យ៉ាងណាប្រភពពីរផ្សេងទៀតបានបញ្ជាក់ថាកប៉ាល់នេះគឺស្ថិតក្រោមការគ្រប់គ្រងរបស់កងឆ្មាំបដិវត្តន៍អ៊ីស្លាមរបស់អ៊ីរ៉ង់ហើយក្រុមនាវិករបស់ពួកគេជាធម្មតាភាគច្រើនជាជនជាតិអ៊ីរ៉ង់ហើយពេលខ្លះក៏ប្រើប្រាស់នាវិកជាជនជាតិប៉ាគីស្ថានផងដែរយោងតាមការវិភាគផ្កាយរណបពីអ្នកឯកទេសវិភាគទិន្នន័យ Sinmax នាវានេះត្រូវបានគេរកឃើញនៅកំពង់ផែតាស្កាន់របស់ប្រទេសចិនដែលស្ថិតនៅភាគខាងជើងនៃទីក្រុងសៀងហៃនៅថ្ងៃទី25ខែមីនាហើយបានមកដល់កំពង់ផែកៅឡាន់ភាគខាងត្បូងរបស់ប្រទេសចិននៅថ្ងៃទី29-30ខែមីនាយោងតាមការវិភាគរបស់ក្រុមហ៊ុន Sinmax នាវានេះបានផ្ទុកកុងតឺន័រនៅកំពង់ផែកៅឡាន់ហើយបន្ទាប់មកបានឈប់នៅកំពង់ផែ Port Klang ក្នុងប្រទេសម៉ាឡេស៊ីនៅថ្ងៃទី11-12ខែមេសាជាកន្លែងដែលនាវានោះបានផ្ទុកកុងតឺន័របន្ថែមទៀតយោងតាមការវិភាគរបស់ Sinmax នាវានេះត្រូវបានដឹកកុងតឺន័របន្ថែមនៅពេលដែលចូលទៅដល់ក្នុងឈូងសមុទ្រអូម៉ង់កាលពីថ្ងៃអាទិត្យអ្នកនាំពាក្យក្រសួងការបរទេសចិនបាននិយាយកាលពីថ្ងៃច័ន្ទថាប្រទេសចិនសម្ដែងការព្រួយបារម្ភអំពីការស្ទាក់ចាប់ដោយបង្ខំដោយសហរដ្ឋអាមេរិកលើកប៉ាល់ដឹកទំនិញដែលមានទង់ជាតិអ៊ីរ៉ង់ដោយជំរុញឲ្យភាគីពាក់ព័ន្ធគោរពតាមកិច្ចព្រមព្រៀងច្បាញ់ក្នុងលក្ខណៈទទួលខុសត្រូវប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump បានសរសេរនៅក្នុងសារមួយនៅលើបណ្ដាញសង្គម Truth Social របស់លោកកាលពីថ្ងៃអាទិត្យថាកប៉ាល់ Tuska ស្ថិតនៅក្រោមគឺរងទណ្ឌកម្មរបស់សហរដ្ឋអាមេរិកដោយសារតែប្រវត្តិសកម្មភាពខុសច្បាប់របស់វាពីពេលមុនមកដែលលោកបានបន្ថែមថាកងកម្លាំងសហរដ្ឋអាមេរិកកំពុងតាមដាននិងបានឃើញថាមានអ្វីនៅលើនាវានោះទើបអាមេរិកសម្រេចចាប់ឃាត់តែម្ដងបាទប្រិយមិត្តទាំងអស់គ្នានេះគឺជាព័ត៌មានដែលខ្ញុំចងក្រងសម្រាប់ប្រិយមិត្តទាំងអស់គ្នានៅក្នុងកម្មវិធីបច្ចុប្បន្នភាពអាមេរិកនេះ
ខានបានជួបគ្នាប្រហែលថ្ងៃចឹងជូនឲ្យវែងតិចចឹងណាបើចឹងអរគុណច្រើនណាអរគុណច្រើនប្រិមិត្តដែលបានចូលមកទស្សនាស្ដាប់ការចែករំលែករបស់ខ្ញុំសូមអរគុណសូមជម្រាបលាបាទឥឡូវសូមស្វាគមន៍សំណួរមួយពីរមើលបើសិនជាមានសំណួរយ៉ាងម៉េចអាចឆ្លើយបានបាទ